ប៉ុន្តែរដ្ឋាភិបាលកម្ពុជាសម្រេចហាមឃាត់អ្នកដំណើរមកពីប្រទេសចំនួន 10 នៅទ្វីបអាហ្វ្រិកបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះបើយោងទៅតាមលិខិតមួយច្បាប់របស់ក្រសួងសុខាភិបាលបានស្នើឲ្យមានការហាមឃាត់ជាបន្ទាន់សម្រាប់ប្រទេសទាំង 10 នៅទ្វីបអាហ្វ្រិកដែលកំពុងតែមានការព្រួយបារម្ភខ្លាំងនៃការឆ្លងរីករាលដាលនៃជំងឺកូវីដប្រភេទថ្មីនៅក្នុងនោះផងដែរជំងឺកូវីដប្រភេទថ្មីនេះ មានលក្ខណៈការជាងជំងឺកូវីដប្រភេទចាស់សូមជាមួយនឹងវ៉ាក់សាំងសូមជម្រាបផងដែរថាកូវីដហាក់បីដូចជាអាប់ដេតរហូតនៅពេលនេះផងដែរការអាប់ដេតរបស់កូវីដគឺបានអាប់ដេតទៅជាប្រភេទថ្មីមួយទៀតដែលបង្កឲ្យមានហានិភ័យខ្ពស់នៅក្នុងការឆ្លងរីករាលដាលហើយនៅក្នុងនោះផងដែរគឺតំបន់ទ្វីបអាហ្វ្រិកកំពុងតែឆ្លងមានលក្ខណៈធំធេងខ្លាំងមែនទែនរហូតដល់ឆ្លងនៅក្នុងប្រទេសតំបន់អាស៊ីមួយចំនួនដូចជាប្រទេសជប៉ុន នៅក្នុងនោះផងដែរមានដូចជាទីក្រុងហុងកុងហើយរហូតមកទល់នឹងពេលថ្មីៗនេះមានទាំងចក្រភពអង់គ្លេសក៏ត្រូវបានរកឃើញថាឆ្លងនៃជំងឺកូវីដនេះផងដែររាជរដ្ឋាភិបាលកម្ពុជាបានសម្រេចតាមរយៈក្រសួងសុខាភិបាលបានចេញនូវសេចក្តីសម្រេចហាមឃាត់អ្នកដំណើរមកពីប្រទេសចំនួន 10 នៅទ្វីបអាហ្វ្រិកដែលឬមួយមានប្រវត្តិធ្វើដំណើរមកកាន់ទាំងប្រទេសចំនួន 10 នោះ មកពីប្រទេសចំនួន 10 ដែលមានបញ្ហាឆ្លងរីករាលដាលនៃជំងឺកូវីដប្រភេទថ្មីនៅក្នុងរយៈពេល 3 សប្តាហ៍នេះបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានដែលបណ្ដាញព័ត៌មានទទួលបាននៅមុននេះបន្តិចនៅយប់ថ្ងៃទី 29 ខែវិច្ឆិកាឆ្នាំ 2021 សេចក្តីជូនដំណឹងដដែលរបស់ក្រសួងសុខាភិបាលលោកបានបញ្ជាក់ឲ្យដឹងថា ដោយបានទទួលឯកភាពដល់ខ្ពង់ខ្ពស់ពីសំណាក់អគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជាក្រសួងសុខាភិបាលមានកិត្តិយសសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាអង្គការសុខភាពពិភពលោកបានរាយការណ៍អំពីការរកឃើញនៃជំងឺកូវីដប្រភេទថ្មី B1.1.529នៅក្នុងប្រទេសមួយចំនួននៃទ្វីបអាហ្វ្រិកនិងបានដាក់កំណត់ឈ្មោះថាជា ប្រភេទ COVID Omicron ដែលត្រូវបានប្រកាសជាផ្លូវការធ្វើឲ្យមានការព្រួយបារម្ភនៃការឆ្លងរីករាលដាលនៃជំងឺ COVID ប្រភេទបំលែងថ្មីនេះក្រសួងសុខាភិបាលលោកបានបញ្ជាក់បន្ថែមយ៉ាងច្បាស់ទៀតថាដោយពិនិត្យឃើញអំពីស្ថានភាពបែបនេះក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានសម្រេចហាមឃាត់អ្នកដំណើរឬក៏អ្នកបានឆ្លងកាត់ប្រទេសចំនួន 10 នៅទ្វីបអាហ្វ្រិកឬមានជីវប្រវត្តិធ្វើដំណើរមកពីប្រទេសទាំង 10 នៅក្នុងអំឡុងពេល 3 សប្តាហ៍មុនចូលប្រទេសកម្ពុជាធ្វើដំណើរចូលកម្ពុជាទាំងតាមរយៈផ្លូវអាកាសទាំងតាមរយៈផ្លូវគោកទាំងតាមរយៈផ្លូវទឹកនិងមួយរយៈសិនគឺផ្អាកតែម្ដងរហូតដល់មានការជូនដំណឹងថ្មីដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដប្រភេទថ្មីគឺប្រភេទអូមីក្រុងដោយត្រូវបានចាត់អនុវត្តចាប់ពីម៉ោង ក្រោយម៉ោង 48 ម៉ោងនឹងក្រោយពីចេញសេចក្តីប្រកាសព័ត៌មាននេះហើយប្រទេសទាំង 10 នោះគឺសូមមិនអាចចូលមកកាន់ប្រទេសកម្ពុជាបានទេនៅពេលបច្ចុប្បន្ននេះនៅក្នុងនោះផងដែរមានដូចជាប្រទេសបូស្វ៉ាណាប្រទេសអ៊ីវ៉ាទីនីនិងប្រទេសលីសូថូនិងប្រទេសម៉ូសាប៊ីគ្វីនិងប្រទេសណាមីបា ប្រទេសសោតអាមេរិកានិងប្រទេសស៊ីមបាវេប្រទេសម៉ាលីវីនិងប្រទេសអេនកូឡានិងប្រទេសសាំប៊ីជាដើមនេះគឺជាការបញ្ជាក់ចំនួនប្រទេសទាំង 10 ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និង Like